ភាពស្មែឡូវស្អីស្អាតចិត្តរបស់គេឲ្យទៅលួយកប់កប់មកសង្ឃឹមនេះតិចឃើញស្លៀកខ្លីសាច់ខ្ចីរៀងខ្ញង់បើមិនមែនសង្សារក៏ប្រពន្ធគេតើទាហោថាគេនៅទំនេរមុខមាត់ប៉ុណ្ណេះឲ្យគេមិនយកដែរលើដូចឈើបុកខ្មោចសាច់ខ្ញុំប្រឹងរត់ខេដើម្បីវាយសាច់កូនគេគឺជារឿងពិតដែលខ្ញុំយកមកទៅសេខ្ញុំមិនមែននិយាយលេងទេទោះបីខ្ញុំក្រតែខ្ញុំក្រធំឆន្ទៈរបស់ខ្ញុំមានពិតក្បាច់មានច្រើនបើសិនជាខ្ញុំបានកូនគេមិនដឹងល្អយ៉ាងណាទេគេមិនស្រឡាញ់យើងយើងឈួតតែអើយតែអើយគេមិនបានហួងហែងយើងហួងហែងគេខ្លាំងម្ល៉េះអ្នកអាចឡើងលយបាទអាឡូអាឡូទៅមកអាឡូម៉ាខ្ញុំឈប់រៀនហើយខ្ញុំចង់បានប្តីអាឡូម៉ាកូនចង់បានប្តីអីចាម៉ាចង់បានប្តីចេះហោស៊ីអីឆ្លើយណាចេះធ្វើការអីណាចេះមកផ្ទះវិញហ៊ានឆ្លងថ្នល់កង់កិនងាប់ទៅយកតាណាយកទៅវត្តបូជាឈួតយកទៅឲ្យចុងភៅយកទៅរកស្អីចុងភៅហ្នឹងទៅហ៊ានទៅហ៊ានទាហ្នឹងវាហ៊ានទាកាបកាបហ្នឹង